ណាសូមក្រាបថ្វាយបង្គំចំពោះព្រះជំបីនៃព្រះរតនត្រ័យមានពុទ្ធពធនិងប្រសង់ដែលជារតនដល់ដល់ឧត្តមនិងគពោះសូមក្រាបថ្វាយបង្គំចំពោះព្រះធរណធិគ្រប់ប្រងហើយសូមយកប្រានពរពុទ្ធបរិស័ទនៅក្នុងខ្សែអាននេះជាខ្សែអាតបុណ្យរបស់យើងជាខ្សែអាតទី43បុណ្យទី43នេះខ្ញុំប្រកាសករណីអាត្មាភាពនឹងលើកយកតកតងទៅនឹងឧទ្ទិសនាមទី2ដែលមាតាបិតានេះគឺជាទេវតាណាមាតាបិតានេះជាទេវតារបស់កូនប្រុសស្រីជានៅក្នុងទីសែអតិសែ42យើងបាននិយាយហើយថាមាតាបិតាគឺជាព្រំដោយមានមេត្តាករុណាមុទិតាឧបេក្ខាអញ្ចឹងនៅក្នុងថ្ងៃនេះជាឧទ្ទិសនាមទី2របស់មាតាបិតាមាតាបិតាជាទេវតាហេតុដូចម្តេចបានព្រះសម្មាសម្ពុទ្ធឲ្យឧទ្ទិសនាមថាមាតាបិតាជាទេវតាខាងដើមព្រោះថាទេវតាទាំងឡាយទាំងអស់តែមកថែរក្សាយើងបានវាដោយសារអាស្រ័យមាតាបិតាជាទេវតាព្រោះទេវតាមាតាបិតានេះគឺថែរក្សាទាំងពីរមិនតាន់ឃើញមុខយើងណាបើយើងអត់មានមាតាបិតាទេក៏ទេវតាខាងក្រៅមិនអាចថែរក្សាបានដែរដូច្នេះមាតាបិតានេះថែរក្សាតាំងពីយើងនៅក្នុងផ្ទៃណានៅក្នុងផ្ទៃឲ្យយើងរស់រៀនមានជីវិតក៏អាចថាជាអ្នកជប់ជីវិតឲ្យយើងដែរណាជប់ជីវិតដូចជាទេវតាដ៏ស័ក្តិសិទ្ធិអាចជប់ជីវិតរបស់យើងឲ្យកើតឡើងហើយថែរក្សាជីវិតយើងឲ្យគង់នៅបានណាហ្នឹងជាទេវតាដើមហ្នឹងទេវតាដតីតតីក៏គង់តែផ្លិចមានទេវតារសាសមុទ្រដូចជារឿងមហាជនកជាដើមទេវតារវល់តែទៅប្រជុំរវល់តែសបាយផ្លិចមើលមហាសមុទ្រត្រូវជនកលងទឹក7ថ្ងៃហ្នឹងហើយហើយចំណែកជាទេវតាមេដានេះគឺมันបានផ្លិចឲ្យតែកត់នៅមានដង្ហើមហើយតែកត់នៅមានសតិគឺកត់มันអាចផ្លិចកូនបានដែរអញ្ចឹងបានចាត់ថាជាទេវតាដើមហ្នឹងឯងថែរក្សាទាំងយប់ថែរក្សាទាំងថ្ងៃទេវតាដតីដតីតែយើងថាប្រកែស័ក្តិសិទ្ធិឬយើងតែយើងអុជធូបរំលឹកណាហើយថ្វាយជេកថ្វាយធូបថ្វាយទៀនប៉ុន្តែទេវតាមេដាបេដានេះគឺយើងមិនបាច់ចាំចំណាយធូបទៀនទេហើយថែរក្សាសឹងថាបើទេវតានឹងមានអំណាចមានឫទ្ធិគឺមេដាបេដានេះយើងបន់អីបានបន់ឡានបានឡានបន់ម៉ូតូបានម៉ូតូបន់ដីបានអីនឲ្យតែកើតមានណានេះកូនខ្លះចង់បានម៉ូតូបានឡានក្រាន់តែប្រាប់ម៉ែតែបន្តិចអត់បានបន់ផងហើយម៉ែទិញម៉ូតូទិញឡានទិញកង់អីឲ្យកូនប្រៀបដូចជាទេវតាដ៏ប្រកែស័ក្តិសិទ្ធិមួយដែរដែលចាំថែរក្សាចាំជូនចាំឲ្យចាំចាំលួងលោមចាំការពាររារាំងអ្វីដែលហ៊ានមកយាយីបៀតបៀនគឺទេវតាដើមគឺមាតាបិតានេះតែងតែការពាររារាំងសុខចិត្តលះបង់អាយុជីវិតរបស់ខ្លួនដើម្បីការពារបុត្រនេះល្អជាងទេវតាទេវតាដតីដតីក្រៅអំពីមាតាបិតាมันបានលះបង់ជីវិតដើម្បីការពារយើងទេប
ប៉ុន្តែមាតាបិតាគឺជាទេវតារបស់កូននេះសុខចិត្តលះបង់នៅសេចក្តីសុខស្រួលលះបង់នៅជីវិតរបស់គាត់ដើម្បីថែរក្សាយើងអញ្ចឹងបានព្រះសម្មាសម្ពុទ្ធទ្រង់ឲ្យទេសនាថាមាតាបិតាជាគ្រូដើមនេះឯងណាអញ្ចឹងនៅក្នុងវីដេអូនេះសូមបញ្ចប់តែប៉ុណ្ណេះដោយសារសម្លេងរំខានហើយញាតិញោមពុទ្ធបរិស័ទចាំតាមដាននៅឧទ្ទេសនាមទី3ដែលហៅថាមាតាបិតាគឺជាអាចារ្យដើមជាបន្តអញ្ចឹងនៅក្នុងខែអត្តី43នេះសូមបញ្ចប់តែប៉ុណ្ណេះណាសូមក្រាបថ្វាយបង្គំលានិងចម្រើនពរលា